ឃើញថារេណូឯងតាមបេដាមួយខ្ញុំអរិយ៍ហ្នឹងគឺរេណូឯងមានការផ្លាស់ប្ដូរច្រើនមិនថាការដាំដុះឬក៏ចិញ្ចឹមសត្វទេគឺឃើញរេណូឯងប្រកែច្រើនណានិយាយទៅអរគុណរក្សាដែរដែលបានព្រៀនខ្ញុំពីការចិញ្ចឹមសត្វក៏ដូចជាការដាំដំណាំគ្រប់ប្រភេទតាមពីមុនខ្ញុំជាក្មេងម្នាក់ថាខ្ជិលហ្មងណានៅជិតផ្ទះមានដីទំនេរមានអីចឹងអត់ដែរធ្វើអីទេគិតទៅហៅថាដើរលេងចោលការងារផ្ទះដល់ឥឡូវឲ្យទៅដីទំនេរគឺខ្ញុំត្រូវទៅដាំដំណាំគ្រប់ប្រភេទតាមមុនចេះដាំដាំឥឡូវនឹងហៅដំណាំណាត្រូវការជ្រើសរើសពូជម៉េចហើយត្រូវការទឹកម៉េចឬក៏ហៅថារដូវកាលវាគឺថាខុសពីគ្នាមិនមែនចេះដាំដាំទេហើយការចិញ្ចឹមសត្វវិញឥឡូវខ្ញុំហៅថាបង្កើនមុខរបរការចិញ្ចឹមមាន់ពូជទៀតត្រូវហើយយើងត្រូវតែមានមុខរបរច្រើនអញ្ចឹងក៏ធ្វើឲ្យជីវភាពរបស់យើងក៏បានរីកចម្រើនហើយក៏ចំណូលចូលច្រើនហើយមិនធ្វើប៉ុណ្ណឹងឯងកសិករយើងមួយចំនួនឥឡូវនេះគូគាត់ចេះច្នៃប្រឌិតជាមួយនឹងកសិដ្ឋានរបស់គាត់ហ្នឹងកាន់តែសុខស្អាតគឺគាត់ចេះតបតែតបអីអញ្ចឹងដើម្បីឲ្យតាក់ទាញភ្ញៀវទេសចរមកហើយមិនអញ្ចឹងដោយសារតែចេះតំណដំដល់យើងដាំគឺយើងប្រមូលផលគឺយើងបានលុយម្សានៅពេលយើងរៀបចំតបតែស្អាតគឺយើងបានលុយម្សាទៀតអញ្ចឹងបានថាកសិករឥឡូវហ្នឹងគាត់រៀបចំធ្វើកណ្ដោលគឺគាត់បានលុយទ្វេដងអញ្ចឹងថ្ងៃនេះខ្ញុំនៅរេណូឯមកគឺយើងលក្ខណៈថាទស្សនៈកិច្ចសិក្សាអញ្ចឹងយើងបានមករៀនផងយើងបានមកមើលក៏យើងបានយល់អំពីគាត់ដែរហេដោយសារនិយាយមែនតើនេះគាត់ទៅជ្រោះទ្វារចូលរបស់គាត់រៀបចំឡើងស្អាតហ្មងហ្នឹងហើយសូមស្វាគមន៍អញ្ចឹងនៅពេលដែលភ្ញៀវទេសចរគាត់ជិះមកឃើញអញ្ចឹងគាត់ទៅឃើញអសរសូមស្វាគមន៍ហ្នឹងគេជិះចូលមើលហើយត្រូវហើយហ្នឹងជាការតាក់ទាញជាពិសេសនៅរចនាបថបែបខ្មែរហ្មងក្បឿងហ្នឹងហើយនេះហូស្អាតណាស់ដល់ខាងក្នុងបាទនេះទៀតហ៎តើដាសាគិតទៅគាត់ប្រកែរៀបចំណោះតែគិតថាបើសិនជាយើងរៀបចំថាតុបតែងសួនច្បារមួយនៅមុខផ្ទះយើងធម្មតាក៏យើងត្រូវចំណាយពេលយើងយូរគួរសមអីអស់លុយដែរចុះទៅមកទៅនេះចំការប៉ុណ្ណានៃហើយយើងរៀបចំដើម្បីតាក់ទាញអារម្មណ៍ភ្ញៀវទេសចរគាត់ឃើញចង់មកលេងណាមិនដឹងថាចំណាយលើអស់ម៉ានទេចុះបើយើងមិនចំណាយមិនមានចំណូលចូលវិញរ៉ាណូបើតាខ្ញុំគិតថាចេះការរៀបចំបែបនេះគឺមិនសល់អស់លុយច្រើនម៉ានទេប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវប្រាកំណត់ប្រាកដយកអស់សិនចាំយើងគិតចំណាយលុយតាមក្រោយដែរហ៎នេះនេះគឺជាអាស័យពីពុកម្ដាយហើយរត់មួយសក់កំពូលចូលទៅក្នុងរត់ឃើញហ៎គេដាក់តាមផ្លូវយើងខ្លាចខ្លាចសុខភាពស្អាតដូចបាត់ហ្នឹងហើយគាត់គិតទៅមានតម្លៃថ្លៃប្រហែលផងហ្នឹងហ្នឹងចាំបងខ្ញុំប្រាប់ថាគេយើងត្រូវតែចាយកម្រិតយើងអស់សិនចាំយើងចាយលុយម៉ូតបែបខ្មែរទៀតហ៎ហើយយប់ឡើងបើកទៅភ្លឺស្រួលជិះហ្នឹងហើយហើយពុកភ្លឺដែលគេដាក់តាមជួរផ្លូវនីមួយៗហ្នឹងគឺប្រើចរន្តអគ្គិសនីប៉ុន្តែបើសិនគេចង់ឲ្យអស់លុយចឹងគេអាចប្រើជាមួយនឹងអំពូលភ្លើងដែលប្រើពន្លឺព្រះអាទិត្យហ៎អូហើយមានដែរនៅហ្នឹងមាននៅខាងនោះនេះអំពូលភ្លើងប្រើពន្លឺព្រះអាទិត្យអូល្អតើតើសាហ្នឹងហើយអំពូលភ្លើងមួយហ្នឹងនៅពេលថ្ងៃឡើងគឺវាស្រូបពន្លឺព្រះអាទិត្យយប់ឡើងភ្លឺចាំងចាំងពេញនឹងហ្មងហើយអស់លុយទៀតហ្នឹងហើយសំចៃបានច្រើនយើងទិញមកដើម្បីជួយភ្លឺនៅពេលថ្ងៃវាស្រូបពន្លឺពេលយប់វាភ្លឺស្រាប់ហ្នឹងហើយហើយអស់មានម៉ានអំពូលនៅហ្នឹងមានច្រើនទៅនៅក្នុងនោះខាងនោះក៏មានខាងនោះក៏មាននិយាយទៅទីបានច្រើនហ្នឹងទៅយើងភ្លឺពេញចកាស្រួលដើមមួយចកាអញ្ចឹងណាអូមកស្វាយគាត់ធំធំហ្នឹងតើសាហើយមិនក៏អត់ខ្ចប់អញ្ចឹងតិចសັດតិចសັດអីខូចស្វាយអស់អូស្វាយតែគេយកតែខ្ចប់ហ្នឹងណាគឺគេស្វាយនាំចេញគេចង់ឲ្យធំហើយវាសសល្អល្អដើម្បីយកទៅលក់ទៅមានតម្លៃថ្លៃប៉ុន្តែសម្រាប់ស្វាយនេះវិញគឺខាងម្ចាស់ចកាគេខ្ចប់ពេលគេទុកអញ្ចឹងដើម្បីកន្លែងផ្លូវចូលហ្នឹងសម្រាប់ពេលភ្ញៀវទេសចរគេចូលមកមើលអញ្ចឹងគេដឹងថានេះស្វាយគឺមានពណ៌បែបហ្នឹងភូមិបណ្ណាឃើញទេអញ្ចឹងដល់ឲ្យគេមើលហ្នឹងជាការតាក់ទាញមួយអូស្អាតមែនតើសាព្រោះខ្លងស្វាចូលចំការម្រេចសោះស្អាតជាងខ្លងស្វាទៀះទៀតតើយើងធ្វើអញ្ចឹងបើយើងអាចតាក់ទាញភ្ញៀវទៅចូលមកបានណាអូខេស្អាតទេស្អាតទេអ
ូស្អាតរសាហើយរេណូចាប់បានអត់កាលយើងទៅលេងនៅបាត់ដំបងហ៎យើងលេងតែយើងចកាទៅវាំងបាជូចាំតើនៅចកាទៅវាំងបាជូហ្នឹងគេហៅថាពួរវាំងណូនអូយើងធ្លាក់ធ្លាក់មកដូចវាំងណូនអញ្ចឹងហ្នឹងហើយហ្នឹងនេះហ្នឹងទៅពេលចាប់ដើមដុសវល់មកងាកខ្លាច់ជាកន្លែងខ្លាច់ជាដំបងបិទបាំងហើយហើយវល់នេះធ្លាក់កាន់មកច្រើនហើយកាន់ស្អាតច្រើនកាន់ជុំចិត្តថតរស្អាតណាគេទៅចូលមកចូលចិត្តមកថតរុកលេហើយបដាចូលទៅក្នុងហ្នឹងចាំអញ្ចឹងហ្នឹងហើយចង្ការអាមេរិកមានធ្វើស្ពានទៀតធម្មតាដូចជាចង្ការរសាចង្ការអ្នកភូមិអីដាក់មានស្ពានក្នុងហ្នឹងដោយសារតែចេចង្ការអ្នកភូមិឬក៏ចង្ការយើងអីហ្នឹងគឺយើងដាំដើម្បីឲ្យអ្នកយកទៅផលលក់ទេតែសម្រាប់ចង្ការរបស់គាត់វិញណាគឺគាត់ដាំហើយគឺដើម្បីប្រមូលផលលក់ហើយគាត់ទុកធ្វើឲ្យភ្ញៀវទៅចោគេមកលេងដែរព្រោះថាគេខែប្រាំងដីវាហាប់ពេកអញ្ចឹងទៅពេលយើងចូលមកដើរជន់អីអញ្ចឹងទៅវាអាចនឹងធ្វើឲ្យអាមេរិកយើងអត់សូវល្អប្រទេសដល់ពេលខែវស្សាវិញភ្លៀងវាជោគជន់អញ្ចឹងទៅអ្នកតាមរោមអាមេរិកហ្នឹងគឺវាសម្បូរផុកព្រោះអីអញ្ចឹងភ្ញៀវគេចូលមើលប្រាប់ដាក់ដៃជើងម្ល៉េះអញ្ចឹងហើយក៏ចូលមើលដល់ក្នុងដែរអូបានធ្វើពីក្រៅអញ្ចឹងមកធ្វើស្ពានហ្នឹងគេហ្នឹងដើរមកយើងមើលបានមិនសេរីហើយថោះរកបានទៀតចឹងថានេះជាគំនិតកសិទេសយមកណោះហ្នឹងហើយសារជាមួយគំនិតរបស់គាត់នៅពេលដែលធ្វើស្ពានហ្នឹងទៅភ្ញៀវទេសយមកគាត់ចង់ចូលមកថតរូបកន្លែងណាក៏បានដែរស្ពានវែងហើយជារូបភាពថាសិល្បៈមួយប្លែកដែរយើងចូលថតរូបលេងទៅយើងអាចធ្វើកម្មថា style អីផ្សេងផ្សេងព្រោះចឹងមិនថាហ្នឹងថាគាត់ធ្វើបែបនេះហ្នឹងគឺគាត់អាចរកប្រាក់ចំណូលបានច្រើនដោយសារពេលភ្ញៀវទេសចរមកលេងចឹងគាត់ថតរូបថតអីគាត់សប្បាយចិត្តនៅពេលដែលឃើញម្រេចយើងល្អចេះធម្មជាតិចឹងគាត់ទិញម្រេចយើងទៅវិញទៀតឃើញទេនឹងថាតែទៀតហ្នឹងបើឃើញនៅភ្នែកឲ្យល្អល្អចឹងហ្នឹងហើយម្រេចគាត់ល្អល្អដូចហ្នឹងហ្នឹងហើយហើយមិនធ្វើមកល្អផ្លែធំធំទៀតណាមើលត្រឡប់ទៅវិញខ្ញុំបាយជាត្រូវនេះបង្កើតស្ពានមួយនៅក្នុងចំការម្រេចចឹងដែរអូរ៉េណូមកដល់ភ្លាមបានកំណត់ផ្លិតណោះហេកំណត់ល្អចេះយកទុកទៅដើម្បីចំការយើងកាន់តែមានសុខភាពថាតេទៀងជាងមុនទៀតណាអូយអត់ទេម្រេចគាត់ផ្លាយច្រើនមែនអត់ខាសហ្មងហើយដីប្រពន្ធណាណីចាំបាច់ធ្វើធងដាក់មន់ទាកងានតែព្រមប្រឡែងវាពេញនឹងទៅណេណូនេះគឺជាកំណត់មួយទៀតដែលយើងត្រូវយល់ដឹងដូចសារអីហ៎យើងបើបើកកសិដ្ឋានមួយនេះសម្រាប់ឲ្យភ្ញៀវទៅចូលក៏ចូលមកលេងចូលមកមើលថតរូបអីអញ្ចឹងដល់ពេលយើងអញ្ចឹងកងានបើយើងប្រឡែងវាពីវាពីកាសមិនបានមកវាអាចអីអញ្ចឹងទៅភ្ញៀវគេដោះដើរជន់ដើរអីទៅគេគំក្លិនធំហ្នឹងហើយក៏គេគិតដែរហើយណាមួយបើយើងអញ្ចឹងដាក់ក្នុងធងបែបនេះក៏ល្អម្យ៉ាងដែរពេលយើងឲ្យចំណីអីគឺយើងស្រួលងាយស្រួលឲ្យចំណៃហើយទៅពេលក្មេងៗមកលេងអីអាចមកមើលបានអូបបាច់ដើរមើលហនណាឆើនឹងឆោហ្នឹងមកឃើញកងានឃើញមន់ឃើញទៀននឹងទាំងអស់ហ្មងហើយបើសិនណាយើងឧទាហរណ៍បើយើងចិញ្ចឹមក្នុងផ្ទះខ្លួនឯងចេះប្រឡែងបានហ្នឹងណាតែនេះមែនណាកសិដ្ឋានប៉ុណ្ណាប៉ុណ្ណាយើងឲ្យភ្ញៀវមកមើលដែរអញ្ចឹងយើងត្រូវដាក់ក្មេងក្នុងធុងអញ្ចឹងតាមពិតទៅយើងចិញ្ចឹមកងានទៀមន់នៅក្នុងថាដីចកាយើងធំអញ្ចឹងយើងអាចប្រឡែងវាបានដូចយើងចិញ្ចឹមនៅផ្ទះទេពេលយើងប្រឡែងទៅភ្ញៀវទៅឆោមកជន់អាចជន់នោមវាទៅពិបាកដែរហើយមួយទៀតក្មេងៗមកលេងទៅស្រួលឲ្យចំណៃឲ្យអីឲ្យមើលច្បាស់ហ្នឹងហើយហើយបកសកលមួយចំនួនទៀតគាត់ចិញ្ចឹមមន់នៅលើអាកាសដោយសារអីហ៎ដោយសារតែពេលបើសិនប្រឡែងពីវិបការប្រហែលជាអាចនឹងស៊ីតំណាំស៊ីអីរបស់គេឬក៏វាខូចតំណាំខូចអីកាយនេះកាយនោះអញ្ចឹងណាអញ្ចឹងទៅមន់ដាក់លើអាកាសមិនស្អាតយល់អញ្ចឹងរេណូប្រហែលអត់ដឹងទេព្រោះរេណូឲ្យបានទៅខ្ញុំបានទៅមើលផ្ទាល់ហ្មងធុងមន់របស់គេគេធ្វើមានតែមានចិត្តណាកាហើយគេមានផ្លូវឲ្យវាដើរទៅពីធុងមួយចូលធុងមួយពីធុងមួយចូលធុងមួយមានធុងលើដីអញ្ចឹងវាមានផ្លូវឡើងទៅដល់លើណោះគេធ្វើធុងលើអាកាសមួយទៀតទៅនឹងដបងទៅនឹងត្រើងបន្លែត្រើងអីអញ្ចឹងវាដើរពេញហ្នឹងគឺវាមានសេរីភាពហ្មងសេរីភាពជាងនៅក្នុងធុងចេះណោះហ្នឹងហើយហើយវាដើររហូតហើយវាតែណាគឺក្នុងធុងហ្នឹងឯងអ
ូនក៏ទៅភ្ញៀវចូលមកស្រួលនេះក៏ចូលមកតាមផ្លូវនោះមកចូលមើលចកាមប្រិយអីចេញតាមនេះវិញហ្នឹងហើយផ្លូវស្អាតតើមានទីចេញផ្លូវចូលអូឆ្ងល់នេះមិញព្រមដាក់ដីក្រហមធម្មតាមិនចាក់គ្រូទៅអូយើងចាក់គ្រូបែបនេះហ៎វាបាត់បង់សុខភាពធម្មជាតិមែនប៉ុន្តែវាជាការងាយស្រួលមួយសម្រាប់យើងដែរនៅពេលដែលភ្ញៀវគេមកមើលចការមួយអីហើយគេចេញទៅនៅពេលខែជាពិសេសខែបសាមខែភ្លៀងហ៎មិនដីពេកប៉ាក់បើកឡានអីមកអញ្ចឹងទៅវាប្រឡាក់ឡានដល់ពេលយាយដើរមួយចការក៏ប្រឡាក់ជើងដែរដល់ពេលហើយចឹងងាយស្រួលហ៎មួយយ៉ាងតែរសាអូចំការស្វាយគាត់ស្អាតចឹងតើបានតាក់ទាញភ្ញៀវទៅចូលមកលេងច្រើនហ្នឹងហើយមើលទៅដូចចំការពំនៅស្រុកគេអញ្ចឹងនេះហើយថ្ងៃនេះហ៎គឺជាមេរៀនកំណត់មួយដែលយើងបានមកលេងចការគាត់ព្រោះថាឯសារតែយើងបានយកដឹងច្រើនឃើញហើយរៀបចំចកាយស្អាតយើងអាចប្រមូលផលដំណាំបានលក់ហើយរៀបចំចកាយស្អាតភ្ញៀវទេសចរបានមកទៀតហ្នឹងហើយសំខាន់បំផុតគឺខ្ញុំស្រឡាញ់ចកាយស្អាតជាងនៅពេលយើងរៀបចំស្អាតទៅពេលយើងប្រមូលផលក៏យើងសុបាយចិត្តមានភ្ញៀវទេសចរមកលេងបានចំណូលមួយតង់ទៀតក៏សុបាយចិត្តដែរត្រូវហើយដោយសារមានគោទេណោះហ្នឹងហើយកសិករគេត្រូវតែចិញ្ចឹមគោអញ្ចឹងហើយនៅពេលតែគេចិញ្ចឹមគោអញ្ចឹងទៅលិមុខវាដែលវាជុះមកវាអាចធ្វើជាជីហើយណាមួយគេយើងចង់នៅម្ដុំណាដែលមានស្មៅច្រើនវាស៊ីស្មៅទៅមានទេបបាទៅណោមកលឿនមកយើងដល់ចកាមួយទៀតហើយហ្នឹងហើយហើយចកាមួយនេះគឺគាត់ប្រើប្រាស់កំណត់ដោយតែខ្ញុំធ្លាប់ប្រាប់រណោឯងហ៎ថាអ្វីដែលគេមានគាត់ក៏មានហើយអ្វីដែលគាត់មានគឺគេអត់មានទេហើយដើមអីនោះរសាអូមកខົບបរាំងរសាមកខົບបរាំងសោះខ្វះអីមកខົບបរាំងគេដាំតែពេញហ្នឹងមកខົບបរាំងអត់ខ្វះទេតែបើហាចង់ញ៉ាំណោតប់ណោដាក់ត្បៃដល់ជើងភ្នំមកហើយថាឃើញគេគាត់យកពូជទៅជើងភ្នំមកដាំនៅក្នុងចំការងាយស្រួលបេះហើយនៅចិត្តផ្ទះទៀតគិតមើលហើយណាលោកគេវាផ្លែលោកប្រក់មេកទុំទុំច្រើនរីនោះបេះខ្លួនផ្លែផ្លែនេះទុំហ្នឹងទុំហើយបេះមកលក់មើលមិនដែរឡើងចត់ចត់ហ្នឹងដល់សាគេដាំទៅអីរីនោះអត់ចេះញ៉ាំមកខុបប្រាំងមែនបើចង់ញ៉ាំមកខុបប្រាំងផ្អែមណានេះគេដាក់ចឹងហ่าយើងលុញលុញឲ្យវាយើងទុនទុនទៅឆ្ងាញ់ហើយហេឡងផ្អែមនៅបេះសាហើយញីដូចខ្ញុំមកបំផ្អែមញីឲ្យវាយូរទៀតអត់ផ្អែមខ្លាំងហ្នឹងហើយមិនញីល្មមល្មមជូរអែមមិនដែរអែមមិនតែរសាចង់ផ្អែមញីឲ្យវារឿងនេះទៅជ្រាយជ្រាយដល់ពេលយើងចង់ឲ្យជូរអែមយើងកុំឲ្យនេះពេកមកតែនៅពេលចិត្តចូលដល់កំពង់កោយើងចាប់ចាប់តិចតិចហ្នឹងហើយចាប់ទាំងឆ្ងាញ់ចាប់ចាប់ទាំងឆ្នាំអត់សតញ៉ាំតិចទៅហ្នឹងអាចគំនិតល្អមួយតែតើសាគាត់ចេះយកពូជមកខົບបរាំងពីជើងភ្នំមកដាំក្នុងភូមិអញ្ចឹងដល់ពេលខែមកខົບបរាំងឲ្យផលអ្នកដែលចង់បានមកខົບបរាំងញ៉ាំគាត់អាចមកទិញនៅក្នុងភូមិហ្មងងាយស្រួលហ្នឹងហើយងាយស្រួលចិត្តផ្ទះទៀតអត់ចាំបាច់ទៅភ្នំទៅជើងភ្នំអីអូយឆ្ងាយហត់ទៀតអូធំរីនោះអានឹងទុកខ្ញុំលុញវាសិនចង់ផ្អែមលុយឲ្យខ្លាំងណាអូច្រើនតែគាត់នឹកស្អីអត់តដល់ខែវាផ្លែច្រើនមកបងអូដល់ខែផ្លែច្រើនវិញឬនោះបេះទាំងផងផងណាអូអ្នកភូមិទីនេះប្រកែដាំដំណាំហ្នឹងឬសាទោះបីតាមចម្រាក់ភ្នំដាំគ្មានឲ្យសល់ដីទេនេះមើលស្វាយល្អល្អនេះជាឆ្នាំទី1ក្នុងការប្រមូលផលត្រូវឬសារយ៉ាពេល3ឆ្នាំហ្នឹងហើយហេបកែមើលរ៉េណូអូចុះខ្ញុំដាំស្វាយទៅតាឥឡូវទៅណានាំរ៉េណូឯងទៅលេងចកេះភ្នំហើយសម្លឹងមើលទេសភាពពីលើចុះក្រោមគឺស្អាតហ្មងនេះមើលក្រោយមិញមកនេះស្អាតទេ
អូស្អាតខ្លាំងណាស់រសាខ្យល់ត្រជាក់ដល់រសាហើយមកខាងនោះបាយផ្សែងហ្មងអូឃើញភ្នំស្អាតទៀតហើយរណូនោះឃើញហ៎ឃើញបៃតងបៃតងឡើងពេញហ្នឹងគឺសិតតាជាចំការតំណផ្លៃឈើរបស់ប្រជាជនទាំងអស់ហើយចំការក៏ធំធំហ៎ហើយសលឹងមួយខ្ញុំចាំបាញ់ខ្ញុំហៅរណូឯងឡើងមកចកែភ្នំនៅឯងសលឹងចុះតក្រមឃើញចការគាត់ហ្នឹងហើយខាងនោះខាងលិចអីហ្នឹងហើយខាងលិចខាងលិចចឹងខាងនេះខាងកើតបើល្ងាចឡើងយើងឡើងមកស្រូបយកខ្យល់កាសនឹងស្រស់ស្រាយមែនរសាហើយមកឈរមើលទិសភាពពីលើកំពូលភ្នំហើយឃើញថ្ងៃលិចអារម្មណ៍ល្អហ្មងមកមកក៏មកស្រូបយកខ្យល់អាកាសអារម្មណ៍ល្អអីចិត្តក្រមបន្តការងារទៀតប្រជាជននៅទីនេះមានចំការធំធំហើយរៀបចំស្អាតរសាទិសភាពស្អាតចឹងកម្របានឃើញណាហើយឥឡូវយើងទៅណាទៀតអូកាត់ចូលក្នុងភូមិហ្នឹងដល់ពេលដើរលេងក្នុងភូមិជាមួយជួបជាមួយនឹងកសិករអីនៅហ្នឹងចឹងទៅយើងបានមានរឿងថ្មីថ្មីហើយសម្លេងអីទៅហឹងអឹងកងនេះរសាអូគេកំពុងឲ្យចំណីសត្វហ្នឹងណាមានមន់ទីកងានអីណាអូដល់បងប្រុសកំពុងបាចំណីមន់ចំណីទីអីទៅជួបគាត់តិចទៅមន់ទីកងានគាត់ហ្នឹងហើយច្រើនហើយចាំល្អល្អណាញ៉ាំសួរបងបានញ៉ាំសួរមិនសួរអូហីមន់ទីកងាមអីល្អល្អណោះបាទសួរបាញ់មានវិធីអីចាំបានល្អល្អមែនបានមានអីច្រើនទេបងខណៈយកពូជវាមកហើយយើងបាចវាស៊ីធម្មតាចឹងហើយអរវាស៊ីចឹងទៅវាធាត់ធំហ្នឹងអូបតាឆ្ងល់ហើយខ្ញុំទៅចការខ្នងគេចិញ្ចឹមដាក់ធុងទៅពេលបើមន់ទៀកងាយមកឯងចិញ្ចឹមប្រឡែងតាមធម្មតាបាទអត់ទេចការខ្ញុំនេះវាមានតែស្វាយហើយតរ៉េនហ្នឹងវាអត់មានត្រូវវាស៊ីណាំប៉ះពាល់អីចឹងណាចាវាអត់មានណាំណាដែលស៊ីប៉ះពាល់ហើយយើងមានតែស្វាយហើយតរ៉េនហ្នឹងខ្ញុំមើលទៅគឺសបោតានេះទៀហើយនឹងកងានអត់សូវមានមន់បងណោះបាទតើបងតាចិញ្ចឹមអាហ្នឹងបានមន់វាអត់សូវមានទេបងព្រោះវាចូលគ្នាសូវបានណាច្រើនតែងាប់ចឹងមន់ហ្នឹងមានទៀច្រើនចឹងចឹងវាមានទៀកងានច្រើនមន់អត់សូវនៅវិញបាទមកបងសួរមួយមើលហេតុអីពេលដែលយើងចិញ្ចឹមទៀកងានច្រើនចឹងទៅហើយមិនក៏មន់អត់សូវនៅវិញវាអត់សូវគង់វិញបងព្រោះថាវាចឹកហើយវាជន់ចឹងបងវាជន់ចឹងណាអូវាត្រូវពេលហ្នឹងហើយដល់ពេលតូចតូចមកចឹងវាចេះជន់ទៅវាងាប់ចឹងណាយើងចាំអសើបបានខ្ញុំយល់វិញចឹងហ៎ភាសាកងានវាធ្ងន់វាធំជាងចឹងទៅមន់វារៀងតូចស្រាលវាជន់ញាប់ងាប់វាស្ដួលអីចឹងទៅងាប់អាតូចតូចហ្នឹងវាអសើបបានធំហ៎ជាពិសេសវាហួលទៀតណាវាហួលដេញមន់ហ្នឹងចាំមករ៉េណូនៅពេលដែលយើងចិញ្ចឹមកងានពេលដែលយើងចង់ចិញ្ចឹមមន់ចិញ្ចឹមអីដែរមន់អត់នៅកប់ទេដោយសារតែកងានវាធ្ងន់មើលមួយឡើង2 3គីឡូដល់ពេលមន់វាស្រាលតូចអពេលមានកូនមានកូនមកកូនអីកងានជន់បន្តិចមកបាត់ហើយវាហួយមកអលីងហួលដេញខ្ទេចហើយគាត់ចិញ្ចឹមមន់ចិញ្ចឹមទាបែបនេះគាត់ដាក់ត្រង់ដូចការខាងនោះឯងដោយសារតាចការរបស់គាត់អត់មានភីមានអីចូលមកមើលព្រោះថាលក្ខណៈគាត់ដាំតែធម្មតារបៀបស្វាយតរេនអីចឹងណាហើយបើសិនឧទាហរណ៍បើគាត់មានដាំបន្លែដាំអីក៏គាត់អាចបន្លែចឹងបានដែរបើបន្លែនោះហួរបន្លែខ្ទេចស៊ីចឹកខ្ទេចអស់ហ្មងហូចដំណាំអស់ហ្នឹងហើយដោយសារតែគាត់ហ្នឹងដាំដំណាំឈើហូបផ្លែអញ្ចឹងទៅមកគាត់ប្រឡែងបានតែបើសិនតែគាត់ដាំដំណាំដូចជាស្ពៃឬក៏បន្លែអីអញ្ចឹងគាត់អាចប្រឡែងបានទេដោយសារវាហួរចឹកស្ទឹកខ្ទេចហ្មងណាហើយអញ្ចឹងឯនោះឯងត្រូវចាំបើសិនចង់ចិញ្ចឹមមន់ចិញ្ចឹមទៀងចិញ្ចឹមកងានត្រូវតែប្របែកចេញពីនេះពីទៀងនិងកងាបើយើងចង់ចិញ្ចឹមមន់ណាគឺដាក់ធុងផ្សេងព្រោះវាធំធំហ្នឹងហើយវាធំធំងាប់តិចហ្មងហើយបងមកឯងចិញ្ចឹមហ្នឹងចិញ្ចឹមលក្ខណៈបែបកំសាន្តឬក៏ចិញ្ចឹមទុកលក់បងចាំបែបលក្ខណៈកំសាន្តហ្នឹងអូបាទតែបើមានគេមកចាច់ពូជយើងក៏លក់ឲ្យគេ1 2 3អញ្ចឹងទៅគេធ្វើពូជតទៀតអញ្ចឹងណាអូចាំបើសិនមកគេទិញធ្វើពូជមកគូហ្មងបង
មួយគោប្រហែលជា60ដុល្លារទេបង60ហ្នឹងហើយ580,000អញ្ចឹងបើសិនតែខ្ញុំចង់ចាំពុជងានធ្វើអីប្រហែលទៅត្រូវសុំចែកបងឯងមកគូហ្នឹងអញ្ចឹងហ៎តែសំខាន់ណាស់ឲ្យបងឯងចាំម្លៃខ្ញុំខ្លះមកណាឆ្អែតហើយអញ្ចឹងគិតថាឲ្យលៀបបងឯងសិនណាបងណាបាទបាទសិនទេបងបាទបាទបងមកដល់នោះមកណូដើរកាត់ផ្ទះអ្នកភូមិមកពេលតែឃើញមានត្រាក់ទ័រចតនៅមុខផ្ទះអញ្ចឹងមិនដែរណូមានអារម្មណ៍ថាអ្នកភូមិនៅទីនេះគាត់មានដីធំធំគាត់ប្រើត្រាក់ទ័រមកដីគាត់រៀងទូចទូចគាត់ប្រើតាគូយកភ្ជួរទៅបានហើយហើយណាមួយទៀតគាត់ប្រឹងប្រែងក្នុងការដាំដំណាំរបស់គាត់ធ្វើគាត់ទទួលបានផលច្រើនណាហើយថាគាត់ហៅថាជីវភាពគាត់ផ្លាស់ប្ដូរទូគាត់មានលុយនេះទិញតាក់ក្រើទិញអីយកមកភ្ជួរអញ្ចឹងណាតំទិញនេះឡើងថ្មីហ្មងហ្នឹងហើយហើយតំទិញមកទៅមកតាក់ទៅពុកខ្ញុំវិញឡើងចាស់មិនដល់ការពុកខ្ញុំដូរទេតែ2-3ឆ្នាំគ្រប់លុយដូរហើយកំចឹងចុះ